Hola, yo soy Norin. សួស្តីខ្ញុំគឺ Norin សូមស្វាគមន៍មកកាន់វីដេអូបង្រៀនភាសាអេស្ប៉ាញ។ នៅក្នុងវីដេអូមេរៀននេះដែរ យើងនឹងរៀនពីរបៀបធ្វើបដិសណ្ឋារកិច្ច ដូចជានិយាយសួស្តីទៅកាន់នរណាម្នាក់ជាភាសាអេស្ប៉ាញ។ ដើម្បីកុំឲ្យខាតពេលវេលាយូរ តោះយើងចាប់ផ្ដើមទាំងអស់គ្នា។ សម្រាប់ពាក្យទី1គឺ Hola ម្ដងទៀត Hola Hola ប្រែថាសួស្តី។ សម្រាប់ពាក្យទី2គឺ Buenos dias Buenos dias ប្រែថាអរុណសួស្តី។ សម្រាប់ពាក្យទី3គឺ Buenas tardes Buenas tardes Buenas tardes ប្រែថាទិវាសួស្តី។ សម្រាប់ពាក្យចុងក្រោយនេះគឺ Buenas noches Buenas noches Buenas noches ប្រែថាសាយ៉នសួស្តីឬក៏រាត្រីសួស្តី។ សូមអរគុណសម្រាប់ការទស្សនាវីដេអូនេះ។ ជួបគ្នានៅវីដេអូក្រោយៗទៀត។ សូមអរគុណ។